ខ្ញុំក៏ថាអូនអូនឯងមិនមើលអូនឯងរើខ្ញុំ2ម៉ោងណាព្រោះខ្សែប្រាក់ខ្ញុំ2ម៉ោងណាហើយខ្សប់គ្នាថាប្រាក់ខ្ញុំទៀតហាំងខ្ញុំចេញតែក្រៅសិនខ្ញុំដឹងខ្ញុំលុបដោខ្ញុំដឹងថាមករើអូតូកាយរបស់ខ្ញុំនេះមានបំណងមិនល្អទេខ្ញុំក៏ប្រាប់ថាខ្សែខ្ញុំនេះបើអូនឯងមើលមកប្រឹកហើយបើមិនត្រូវទេអូនឯងជួយតែខ្ញុំមកខ្សែហ្នឹងទៅស្អាប់គេស្លោតតោមកពីថាខ្ញុំហ្នឹងទៅហៅម៉េះអាក្រក់ម៉េះគាត់ទៅឈោមើលហ្នឹងកុំឲ្យមើលដែរសាហាវណាសាហាវមែនតើណាគាត់ថាខ្ញុំឈោមើលគាត់ថាគេមើលសោះកុំឲ្យគេមើលដែរគាត់គេមិនទិញគាត់ខឹងគេដែរហើយខ្ញុំសួរអតិជនទាំងក្នុងប្រទេសទាំងក្រៅប្រទេសដែលខ្ញុំមិនសល់មិនខ្ញុំបានមានរឿងជាមួយអ្នកទិញប្រាក់ខ្ញុំអ្នកទិញប្រាក់ហើយខ្ញុំសូមអរគុណដែលខ្ញុំចង់បកស្រាយខ្ញុំមិនអាចជាបកស្រាយតែចេះនេះទេខ្ញុំមិនអាចដឹងលើទីមួយរបស់ខ្ញុំហើយអញ្ចឹងខ្ញុំសូមអរគុណទៅលើបងប្អូនទាំងអស់ដែលចេះក្នុងប្រទេសរបស់ខ្ញុំលោកតែគេផងពីខ្ញុំទៅតែខ្ញុំមិនប្រាក់ណាស់ខ្ញុំនឹងអ្នកលូដោប្រាក់នេះហូតណាស់អញ្ចឹងណាអញ្ចឹងខ្ញុំសូមបកស្រាយទៅខ្លួនបងប្អូនក្រុមរួមជាតិផងនៅក្រៅប្រទេសរបស់ខ្ញុំបកស្រាយជាការពិតឲ្យបានបងប្អូនស្ដាប់ហើយគិតពីរឿងខ្ញុំថាតែខ្ញុំខុសឬក៏ត្រូវតែខ្ញុំអប្រាក់គឺល្អខ្ញុំសូមបងប្អូនភាពទៅមើលទៅណាតែខ្ញុំសូមនិយាយពីដំបូងរបស់ការពីដំបូងរបស់មកຕົងប្រហែលជាម៉ោងថ្ងៃហើយប្រហែលជាម៉ោង2ម៉ោង3ហើយតាមមិនណាអញ្ចឹងអ្នកហ្នឹងមកពីខាងកើតមកមកគឺខ្ញុំនៅអង្គុយលក់ហើយម្នាក់ទៀតគាត់កូន2ប្រមាណមកស្គាល់គ្នាដែរពីអ្នកហ្នឹងគាត់ចូលមុខគូមុនដល់ពេលចូលមុខគូមុនខ្ញុំក៏សួរថាអូនមើលអីគឺទិញអីហើយថាខ្ញុំមកមើលប្រាក់ខ្ញុំក៏ប្រាប់ជួខ្ញុំថាប្រាក់មួយជីប្រមាណខ្ញុំថាមួយជី14ថ្លៃម៉េះខ្ញុំក៏ប្រាប់ថាអត់ថ្លៃទេអូនព្រោះកាលពីមុនថ្លៃជាងនេះព្រោះឥឡូវមានចុះអាហ្នឹងតាមខាងឆេងទេតែខ្ញុំអញ្ចឹងមើលសកលមើលសកលហ្នឹងហូប8ឆ្នាំអាយុ8ឆ្នាំនិងអាយុ9ឆ្នាំអញ្ចឹងណាខ្ញុំក៏លើកសកលឲ្យមើលមកចកោមគេយកទៅមើលទៅដោះឲ្យគេដាក់សកលហ្នឹងឲ្យដាក់ទៅលោតកូនម្នាក់ទៀតតែគ្មាននៅចាំខ្ញុំខំខាន់ថាអូនកំអាអូនឯងរកឲ្យពួកស្វាខ្ញុំសុំដូរយកបតោងនេះតាមដបងខ្ញុំក៏ប្រាប់ថាអូនចាំចាំតែលោកឲ្យពីអ្នកនេះសិនឲ្យគាត់ពីអ្នកហ្នឹងសិនអូនឯងនិយាយយូរបន្តិចមកខ្ញុំរើអញ្ចឹងគនេះក៏ចាំដល់ចាំទៅខ្ញុំក៏រើតែគេថានេះផ្លៃអានេះវែងអញ្ចឹងណាកោមនេះអញ្ចឹងចុះខ្ញុំក៏ហត់ចកោមមួយទៀតឲ្យមើលអានេះគេថាផ្លៃពេកខ្ញុំក៏ហត់មកចកោមទៀតឲ្យមើលទាំងអស់ខ្សែខ្ញុំវាមានបីចកោមបាទគាត់ឲ្យមើលគេដោះលោកូនគេហ្នឹងនៅខ្សែហ្នឹងគ្នាអង្គុយខ្ញុំក៏ដោះលោហើយគេបោះមកឲ្យខ្ញុំក៏ថាអូនត្រូវមួយណាតែមួយណាហ៎ថាខ្ញុំអត់ត្រូវទេអត់ទិញទេខ្ញុំក៏គឺអញ្ចឹងខ្ញុំក៏ដាក់ចូលក្នុងគូខ្ញុំក៏បោះសុំទៀតគ្នាគេហ្នឹងខ្ញុំក៏ជឿថាអូនត្រូវខ្សែមួយណានេះខ្ញុំត្រូវមួយនេះអូនទិញខ្សែមួយហ្នឹងចាហើយយកបតោងអីអូនថាយកបតោងឆ្កែខ្ញុំក៏ហៅបតោងឆ្កែពីអ្នកកូនហៅទៅវាមានឆ្កែធំខ្ញុំក៏ជឿថាអូនមានឆ្កែធំអូនគឺយកទៅអីថាអត់ទេយកបោកខ្សែហ្នឹងលោមើលទៀតលើកមើលចុះឡើងចុះឡើងបតោងធំហ្នឹងហើយគេមើលចុះគេមើលឡើងទៀតចេះតែចូលចាំមើលគេអញ្ចឹងតែអញ្ចឹងគឺថាអត់ទេយកបតោងយកឆ្កែទូខ្ញុំក៏ដូចអត់មានខ្ញុំក៏ថាអូនគេអូនឯងនៅចាំតិចចាំខ្ញុំទៅយកឲ្យកូនយកចាក់ឆ្កែតូបអូនតែទូដល់ពេលកូនទៅទៅគេមើលខ្សែនេះមើលនោះគេថាគេមិនទិញទេហើយគេសួរខ្ញុំថាចេះព្រោះខ្ញុំថាអូនមើលយូរយ៉ាងមិនជួយទិញហើយគេថាឈ្មោះប្រមាណខ្សែនោះខ្ញុំក៏ប្រាប់ថាឈ្មោះ20000បតោងមួយខ្សែកោមួយឈ្មោះ20000គេថាខ្ញុំថាគេថាប្រាក់នោះមានឈ្មោះដែរព្រោះខ្ញុំក៏ចោទថាអូនមើលឈ្មោះអីក៏មានឈ្មោះដែរណាមានគេអ្នកចូលចាំទិញខ្ញុំនោះតែខ្ញុំគាត់គេដល់ប្របីដងថាអូនប្រាចាំតិចកូនចាំតិចចាំអំមើលឲ្យវាមានពេលយូរឲ្យគេទៅទិញឲ្យគេមុខទៅគេសំទៅឲ្យគេទៅផុតទៅសម្រាប់ខ្ញុំរើឲ្យគេទៅពេលយូរអញ្ចឹងគេថាខ្ញុំថាគាត់ប្រាក់ហ្នឹងមានឈ្មោះដែរវាមិនតែលឺប្រាក់ហ្នឹងមានឈ្មោះដែរគ្នានោះក៏ឆ្លើយថាម្ដាយនោះក៏ឆ្លើយថាខ្ញុំទិញគាត់ពីខ្សែនេះឲ្យកូនទៅច្រើនគឺមានឈ្មោះអស់
ហើយខ្ញុំក៏ឆ្លើយថាខ្ញុំខាងឲ្យអូនដាក់ទីទៅដល់វាទៅហើយទៅតែមានឈ្មោះដែរតែបើអូនឯងអត់ចង់បានឈ្មោះនេះអ្នកគ្រាប់នេះនៅក្នុងកំប៉ុងនេះខ្ញុំក៏ដឹកឲ្យមើលថានេះអត់ឈ្មោះទេតែតម្លៃថ្លៃជាងប្រាក់ហ្នឹងអូនឯងទៅសូបទៅទៅអីក៏មានដែរទៅធ្វើបានដែរហ្នឹងជាអ្នកគ្រាប់ណាតែពេលឲ្យគេថាវាមិនដៃលឺទេប្រាក់ក៏ប៉ុណ្្នឹងក៏ឈ្មោះក៏មានឈ្មោះដែរគេមិនដៃលឺទេខ្ញុំក៏ថាអូនឯងជាតែនិយាយអញ្ចឹងឈ្មោះត្រូវតែមានអញ្ចឹងតែខ្ញុំទិញគេមកអូនឯងនឹងមិនទិញគេមកគេគិតឈ្មោះឲ្យខ្ញុំហើយហើយតោះខ្ញុំយកមកលក់ខ្ញុំមិនមែនធ្វើបានទេខ្ញុំយកមកលក់ខ្ញុំទិញចំណេញពីអូនឯងមកតាមផ្សេងទេខ្ញុំគួរនិយាយប្រាប់អញ្ចឹងហើយចាប់គេថយពីទូមកគេទៅខ្ញុំថាអីខ្ញុំសួរឯងពីឯងមានលក់របស់ឯងហ្នឹងឯងគេមើលមិនបានមែនខ្ញុំក៏ថាអូនឯងមិនមើលអូនឯងរើខ្ញុំ2ម៉ោងណាព្រឹកខ្សែប្រាក់ខ្ញុំ2ម៉ោងណាហើយខ្សឹបគ្នាថាប្រាប់ខ្ញុំទៀតថាខ្ញុំចេញទៅក្រៅសិនខ្ញុំដឹងខ្ញុំលុបដោខ្ញុំដឹងថាមកព្រឹកកោកាយរបស់ខ្ញុំនេះមានបំណងមិនល្អទេខ្ញុំក៏ប្រាប់ថាខ្សែខ្ញុំនេះបើអូនឯងមើលមកព្រឹកហើយបើមិនត្រូវទេអូនឯងគឺតែខ្ញុំមកខ្សែហ្នឹងទៅចាប់គេសំឡោតតោមកពីថាខ្ញុំហ្នឹងសាហាវម៉េះអាក្រក់ម៉េះគាត់ឈោមើលហ្នឹងកុំឲ្យមើលដែរសាហាវណាសាហាវមែនតើណាគាត់មកខ្ញុំឈោមើលគាត់មកគេមើលសោះគុំមិនឲ្យគេមើលដែរគាត់គេមិនទិញគាត់ខឹងគេដែរហើយចុះអូនខ្ញុំសួរអូនឯងសួរអតិជនទាំងអស់ដែលក្នុងស្រុកកៅស្រុកសួរថាខ្ញុំអ្នកលក់ដូរហ្នឹងខ្ញុំទ្រាំខ្ញុំចង់បានលុយខ្ញុំចង់និយាយល្អដើម្បីឲ្យគេទិញណាខ្ញុំលក់នៅនេះខ្ញុំមិនទឹកលក់ទេខ្ញុំលក់30ឆ្នាំហើយនៅកន្លែងនេះខ្ញុំលក់30ឆ្នាំហើយណាគឺប្រាក់ទីនមាសប្រាក់គឺខ្ញុំលក់ទាំងអស់ជីវិតរបស់ខ្ញុំខ្ញុំរស់របរនេះមិនមែនទឹកហៅឡើយទេហើយខ្ញុំសួរថាហើយឡាយខ្ញុំបោះខ្ញុំឈោះខ្ញុំហើយបោះខ្ញុំដៀលខ្ញុំសពគ្រប់សឹកតែខ្ញុំនឹងអាក្រក់ណាលក់ដូរគេមើលមិនបានតាមពិតណាអូនតិជនទាំងអស់ទាំងក្នុងក្រៅទាំងក្នុងប្រទេសហើយទាំងអស់ដែលខ្ញុំបានប្រាប់កតោខ្ញុំ2ម៉ោងហើយហើយខ្ញុំសួរថាតេញអត់ថាតេញតេញហើយម៉ែជាអត់តេញរបស់ខ្ញុំវិញណាហើយចោតខ្ញុំថាខ្ញុំនឹងសាហាវណាស់អាក្រក់ណាស់មើលមិនបានខ្ញុំសួរថាមើលអីបើរើទូខ្ញុំឡើង2ទូនឹងឡើងពេញទូទាំងអស់ហើយណាស់ហើយអត់ពេញខ្ញុំមកកាក់មកសែនផងណាស់ហើយសួរថាខ្ញុំសួរថាពេញមិនពេញគេថាវាពេញហើយពេញហើយក្រំបានអត់ខ្ញុំសួរថាអ្នកលោកនឹងក្រំបានអត់ពីមកហើយក្រំបានអត់ខ្ញុំមកវាទេខ្ញុំសពគ្រប់ណាហើយសពគ្រប់តែខ្ញុំអាក្រក់ខ្ញុំមើលមិនបានណាហើយមិនឃើញចឹងហើយខ្ញុំដែរស្គាល់អ្នកនឹងពីតាខ្ញុំអង្គុយកន្លែងខ្ញុំអ្នកនឹងមកពេញខ្ញុំខ្ញុំសប្បាយចិត្តណាស់នឹងលក់មិនមែនថាមកទិញខ្ញុំខ្ញុំមកឈួរជាមួយអ្នកទិញទេតែអ្នកនេះបើទិញខ្ញុំមកមិនមែនទិញទេមកបកររឿងខ្ញុំប្រាប់ថាអតិជនបងប្អូនទាំងអស់ក្នុងប្រទេសកម្ពុជាខ្ញុំប្រាប់ថាអ្នកនេះមិនមែនមកទិញខ្ញុំទេគឺមករឿងជាមួយខ្ញុំទេដឹងមកប្រងថោកខ្ញុំពីស្មាណាបកករឲ្យខ្ញុំឲ្យខ្ញុំឈ្លោះជាមួយដើម្បីថត់ថោកខ្ញុំណាសូមខ្ញុំចាប់ទៅឲ្យខ្ញុំអ្នកស្គាល់អ្នកឯងអស់ខ្ញុំមិនដែរស្គាល់ទេខ្ញុំនៅតែលក់ខ្ញុំនៅតែសារខ្ញុំសម្រាប់តែទិញហើយនឹងលក់ខ្ញុំមិនហ៊ានថាចោលតោកខ្ញុំទេខ្លាចមូលខ្ញុំហោហើយខ្ញុំលក់ដូរថ្ងៃខ្ញុំសម្រាប់តែមូលខ្ញុំហើយគេអ្នកល្អគេចាំទិញខ្ញុំគ្រប់គ្នាគេមិនដែរកោមកព្រឹកអញ្ចឹងទេហើយខ្ញុំឲ្យជួយទិញខ្ញុំតែមួយខ្សែហ្នឹងសោះមកព្រឹកហើយអត់ទិញខ្ញុំហើយឌីលទេខ្ញុំទៀតហើយថតខ្ញុំណាថតណាកន្លែងខ្ញុំបោះខ្ញុំតាំងពីឈ្មោះតាំងពីលេខទូរស័ព្ទខ្ញុំតាំងពីទីសាកន្លែងខ្ញុំលុបដោទៀតខ្ញុំសួរថាកន្លែងខ្ញុំលុបដោខ្ញុំមានប្រធានសាខ្ញុំអាជីវកម្មផ្សារទឹកខ្មៅណាគេស្រឡាញ់គេរាប់អានខ្ញុំគេខ្ញុំមិនដែរធ្វើអីគេពិបាកដោយសារខ្ញុំទេខ្ញុំលុបដោនៅជ្រុងកៅកន្លែងប្រធានសាណាហើយហេតុអីបានជានៅមិនធៀមបានជាមកបកគោខ្ញុំមករោរឿងខ្ញុំអញ្ចឹងហើយថតខ្ញុំហើយខ្លួនឯងអត់បញ្ចេញទេបញ្ចេញខ្ញុំខ្លួនឯងអ្នកសឿងនោះតែខ្លួនឯងចេះឡាយចេះបោះមិនគួរមិនបោះខ្លួនឯងផងចាំមិនបោះតែសម្ដីធ្វើអីបោះខ្លួនឯងឲ្យគេមើលផងទៅពួកខ្ញុំអ្នកលក់ដូរខ្ញុំមើលបោះខ្ញុំពេញប្រទេសពេញពិភពលោកខ្ញុំសួរថាតែកិត្តិយសរបស់ខ្ញុំទៅថ្ងៃមុខទៀតណាមានតិចជនគេចូលទិញខ្ញុំដែរអត់ណាខ្ញុំសួរថាសួរបងប្អូនទាំងចៅសក់ខ្មៅសក់អត់តែខ្ញុំមិនទៅជានិយាយទេប៉ុន្តែតែខ្ញុំនិយាយចាំពិតថាខ្ញុំនិយាយខ្ញុំអាយុពុំតិចដែរខ្ញុំអាយុ50ឆ្នាំហើយណាអញ្ចឹងខ្ញុំគាត់ថាសូមប្រាប់បងប្អូនឲ្យជ្រាបថាខ្ញុំនេះខ្ញុំលោកនៅឈរទីតាំងនៅនឹងសាខា30ឆ្នាំហើយប៉ុន្តែខ្ញុំមិនដែរមានរួមចឹងទេអកកជាមួយអ្នកលោកអញ្ចឹងអ្នកតេញចឹងទេតែអ្នកតេញនេះមិនមែនតេញទេមកបកររឿងអតិជនទាំងអស់ទាំងក្នុងស្រុកហើយទាំងអស់ដែលខ្ញុំបានស្គាល់ខ្ញុំនេះខ្ញុំគាត់ថាសូមប្រាប់ថា
ខ្ញុំជម្រាបឲ្យអស់សេចក្តីថាបើអ្នកទិញមិនមែនមកទិញទេអ្នកនេះមិនមែនមកទិញខ្ញុំទេ2ម៉ោងហើយបើគេទិញគេទិញហើយទុកគេខ្សែមួយតាឈ្នួលតា20,000ហ្នឹងគេមិនទិញផងគេសុកចិត្តគេរោរឿងខ្ញុំគេសុកចិត្តគេបកោរឿងជាមួយខ្ញុំខ្ញុំសួរថាបើអ្នកទិញគេមិនធ្វើចឹងទេខ្ញុំលុបដោខ្ញុំខ្វះដឹងតាគេទិញគេមកគេត្រូវខុសត្រូវគ្នាតថ្លៃគ្នាតិចតួចឆន់ឆៃគ្នាលុបទិញបានទាំងអស់ហើយស្រួលសบายចិត្តគេសួរខ្ញុំថាប្រាក់ខ្មៅអត់ខ្ញុំថាឲ្យសាច់ទេសាច់ខ្មៅបើខ្មៅខ្ញុំលាងឲ្យបើសសាច់ខ្លះពាក់ទៅគេសរត្មងខ្ញុំនិយាយចឹងពួកខ្ញុំលុបអីខ្ញុំច្បាស់ឡើងខ្ញុំប្រកបណោះណាខ្ញុំឃើញមិនខ្ញុំត្រាប់គេអញ្ចឹងឲ្យគេប្របាក់ចិត្តឲ្យគេស្គាល់ផ្ទៃទេកាលណាបើសិនជាគេចង់លក់គេយកមកលក់ឲ្យខ្ញុំវិញខ្ញុំទិញវិញអញ្ចឹងណាហើយហេតុអីរឿងអីបានមកធ្វើបាបខ្ញុំអញ្ចឹងណាបកករឿងអញ្ចឹងខ្ញុំអញ្ចឹងហើយប្រហោះខ្ញុំគ្រប់អស់ក្នុងពិភពលោកទាំងអស់ឲ្យគេដឹងដឹងទៀតខ្ញុំសួរថាចុះខ្ញុំនេះខ្ញុំធ្វើអីអ្នកឯងណាខ្ញុំដែរស្គាល់អ្នកឯងពីកាហើយអ្នកឯងជាមូលខ្ញុំពីកាណាអត់មានដែរស្គាល់ទេហើយអ្នកឯងមកក្នុងក្រុមធ្វើអីខ្ញុំណាមកបន្លំខ្ញុំប៉ុណ្ណឹងហើយអត់ទិញខ្ញុំហើយបន្លំខ្ញុំអត់បានអត់ទិញខ្ញុំហើយបរិហារគេខ្ញុំទៀតស្រែកក្តែងក្តែងនឹងតបខ្ញុំទៀតណាស្រែកជេរគ្នាជេរខ្ញុំក៏ជេរដែរមិនមែនតែខ្ញុំមិនជេរទេជេរទៅជេរមកធម្មតាទេខ្ញុំក៏ខឹងដែរព្រោះអីធម្មតាទេខ្ញុំអ្នកលក់ខ្ញុំរងខ្ញុំទ្រាំអស់ប៉ុណ្ណឹងហើយបោះខ្សែខ្ញុំខ្ញុំសុកចិត្តសួរថាអូនយកអាណាអត់ទិញអត់យកទេខ្ញុំសុកចិត្តអត់ដង្ហើមខ្ញុំបោះចូលក្នុងទូវិញហើយខ្ញុំមើលខ្សែខ្ញុំម្នាក់ទៀតដាក់ខ្សែខ្ញុំទៀតហើយខ្ញុំចាំយកតោខ្ញុំមកយកគេមិនទិញទៀតហើយខ្ញុំសួរថាប្រហោះខ្ញុំណាឌីលខ្ញុំគិតតែមើលម្បានខ្ញុំនឹងអាក្រក់មកមកទូខ្ញុំឲ្យធ្វើទាំងវើដាក់ខ្ញុំអញ្ចឹងខ្ញុំសួរអតិជនឲ្យឬក៏ញាតដែលទាំងក្នុងប្រទេសទាំងនៅប្រទេសខ្ញុំសួរថាញាតមិនអស់បងប្អូនទាំងអស់តែខ្ញុំនិយាយនេះខ្ញុំការបិទខ្ញុំមិនចេះនិយាយត្រឡប់ត្រឡប់អស់ប្រទេសពួកខ្ញុំធ្វើបំគិតទៀនខ្ញុំសំរងថ្ងៃខ្ញុំរោដើម្បីកាក់សេនតិចទូចំណេញដើម្បីជីវិតទេណាខ្ញុំអត់មានទៅបោកប្រាក់អ្នកណាទេហើយហេតុអីបានជាមកធ្វើបាបខ្ញុំអញ្ចឹងខ្ញុំលក់ដូរខ្ញុំសុខសាន្តខ្ញុំអត់ចង់បានអញ្ចឹងមកទេហើយរឿងអីពីណាមកមកកោកាយចង់បានស្អីពីខ្ញុំបានមករឿងខ្ញុំហ្នឹងចង់ពោរឿងអីជាមួយខ្ញុំខ្ញុំមានសត្រូវមួយនែឯងពីកាខ្ញុំមិនដែរស្គាល់នែឯងទេហើយតែមានសត្រូវមួយនែឯងពីកាទេបានឯងលេងខ្ញុំអញ្ចឹងហ្នឹងហើយខ្ញុំសួរថាអតិជនទៅមុខទៀតខ្ញុំសួរថាអតិជនមានគេដែលមកខ្ញុំទៅប្រមាណគេមើលឃើញទាំងអស់ដែលគេមកប្រាប់ខ្ញុំនេះគេសួរថាខ្ញុំមិនដែរអញ្ចឹងសោះហេតុអីបានជាអញ្ចឹងបានជាអញ្ចឹងគេមិនជឿទេប៉ុន្តែអ្នកដែលថាគ្នាអត់ខ្ញុំអត់ប្រកាន់ទេខ្ញុំអត់ខឹងទេដោយសារតែអ្នកអីខមមិនទេនោះបើគេមិនឃើញខ្ញុំគេមិនដឹងចិត្តខ្ញុំគេស្ដាប់តាមអ្នកគេប្រហោះគេប្រហាហើយតែចំពោះខ្ញុំខ្ញុំអត់ចេះទេខ្ញុំមកគេធ្វើចុចឲ្យទេខ្ញុំនិយាយពួកគៀហួសពេកឆ្អែតពេកមកធ្វើមិនខ្មិចធ្វើបាបខ្ញុំពេកហើយខ្ញុំអត់មានឲ្យអ្នកឯងនៅណាបានអ្នកឯងមកធ្វើបាបខ្ញុំអញ្ចឹងអ្នកឯងមានមនុស្សអីមកលើខ្ញុំមកប្រឡំខ្ញុំអត់បានហើយមកឈ្លោះខ្ញុំទៀតមកឈ្លោះខ្ញុំទៀតខ្ញុំអត់មានតែកន្លែងអ្នកឯងទេអ្នកឯងមករកខ្ញុំហើយមិនពេញខ្ញុំហើយមកឈ្លោះខ្ញុំទៀតដៀលតែខ្ញុំសពហើយខ្ញុំមានអាយុក្មេងណាស់ហើយខ្ញុំ50ឆ្នាំទៀតហើយចៅប្រកាន់ខ្ញុំសិតតែខ្ញុំយួនសិតតែខ្ញុំសាហាវណាស់ប្រាក់ណាស់ខ្ញុំឈួតជាលោកសាហាវម៉ងម៉ងអ្នកលោកដូរយ៉ាងខ្លាំងដែរប៉ុន្មានទេណាលោក30ឆ្នាំខ្ញុំរកស៊ីលបនេះ30ឆ្នាំហើយខ្ញុំទិញលោកមកល្អល្អអត់ដែរអញ្ចឹងខ្ញុំមិនដែរជួបទេតាំងពី50ឆ្នាំចឹងមិនដែរជួបមកប្រហោះប្រហែលមកខ្ញុំអញ្ចឹងទេហើយខ្ញុំសួរថាអ្នកដែលធ្វើហ្នឹងល្អគាត់អក្រក់ហើយខ្ញុំល្អគាត់អក្រក់ខ្ញុំគ្រាន់តែសុំឲ្យវេញញែកឲ្យខ្ញុំផងថាតែធ្វើតម្រើដាក់ខ្ញុំអញ្ចឹងល្អខុសឬក៏ត្រូវបើគេត្រូវគេត្រូវទៅបើសិនជាខ្ញុំខុសខុសទៅចោះខ្ញុំអត់ថាអីទេខ្ញុំអត់តូចចិត្តទេប៉ុន្តែគ្រាន់តែនេះខ្ញុំសុំបកស្រាយឲ្យបងប្អូនអ្នកជិះជួនទាំងអស់ដែលឲ្យបានដឹងលឺពីខ្ញុំទាំងអស់ឲ្យបានស្ដាប់ទៅខ្ញុំអ្នកសាណាលោកដូណាណាខ្ញុំចង់បានម៉ួយខ្ញុំចង់បានលោកដាច់ណាអ្នកណាក៏ដោយគាត់ចង់បានលោកដាច់ចង់បានម៉ួយដែរហើយបើគេមកទិញគេទិញព្រោះព្រោះបានហើយគេមិនមកកោខ្ញុំអញ្ចឹងទេខ្ញុំទ្រាំណាស់ថាមើលហើយឲ្យបានទិញទៅនៅតែមិនទិញខ្ញុំនៅតែមិនទិញខ្ញុំសំណែមិនទិញខ្ញុំទេណាមើលហើយមិនទិញខ្ញុំទៀតហើយជឿខ្ញុំទៀលខ្ញុំទៀតហើយប្រហោះកន្លែងខ្ញុំទៀតហើយតាក់តាំងពីលេខទូរស័ព្ទតាំងពីឈ្មោះខ្ញុំទៀតប្រកាសប្រកបប្រកាសឲ្យគាត់សាហាវហ្មងណាហើយបើជឿខ្ញុំវិញទៅតែខ្ញុំសាហាវគាត់នៅមើលប្រាក់មិនឲ្យមើលដែរមានណៃអត់មើលប្រាក់ខ្វះអីគាត់មកគេមកមើលគេមិនបាច់សុំខ្ញុំផងខ្ញុំថាមិនបាច់សុំទេមើលទៅអូនខ្សែខ្ញុំមានគ្រប់ម៉ូតតាំងពីទូច3មកគ្រប់ដល់ដល់មនុស្សចាស់ឲ្យតែទិញប៉ុន្តែមិនទិញខ្ញុំទេសុខចិត្តប្របរឿងជាមួយខ្ញុំ
มันติ้งขย่มเต้ខ្ញុំពោះចិត្តហ្មងមិនមែនថាអីខ្ញុំពោះចិត្តហ្មងហើយខ្ញុំលក់ដូរខ្ញុំចង់បានម៉ូយខ្ញុំចង់បានណាឲ្យគេទិញគេលក់30ឆ្នាំម៉ូយខ្ញុំទិញលក់រហូតគេមកគេទិញគេលក់ឡើងប្រុយស្រួយហើយឯងហេតុអីបានតកោឲ្យទ្រាំណាឲ្យបានទិញទៅទៅផុតទៅអាំងម៉ូយថ្មីគេចាំយកមិនហ៊ានដកភ្នែកចេញទេខ្លាចប្រឡងដាក់យករបស់ខ្ញុំស្អីបងណាប្រឡំខ្ញុំប្រាក់ខ្ញុំលក់ដូរខ្ញុំដឹងប៉ាខ្លងជីខ្លងជីបាត់ទៅក៏ច្រើនតែខ្ញុំដែរតានេះខ្ញុំមិនតូចចិត្តទេព្រោះខ្ញុំលក់ខ្ញុំមើលមិនទាន់ហើយនេះខ្ញុំឃើញមិនសមមិញទៅមើលតែធ្វើមកលើខ្ញុំខ្ញុំអត់ហ៊ានទៅណាទេគឺខ្ញុំមើលខ្ញុំដឹងថាលើមើលហ្នឹងមើលអស់ចិត្តហើយម្ដងមើលអានេះម្ដងមើលអានោះម្ដងមើលអានេះម្ដងយកអានោះតូខ្ញុំពេញតែ2ទូហើយមានទូខ្ញុំទូណាទូខ្ញុំធំខ្ញុំមានគ្រប់លេខតាចង់រហូតអាយុប្រមាណចង់រហូតឆ្នាំប្រមាណឆ្នាំពួកខ្ញុំលើកឲ្យដែរខុសទេពួកខ្ញុំលើកលម្អហ្នឹងគឺខ្ញុំលើកចន់ហើយខាងឆេងគឺខ្ញុំច្បាស់ដែរឈ្នួលក៏ខ្ញុំប្រកបដែរឈ្នួលខ្សែហ្នឹងខ្ញុំលើករាប់ម៉ឺនហើយខ្សែកូនក្មេងហ្នឹងខ្សែហើយនឹងកតោមួយ5រៀល20000ហ្នឹងលើករាប់លាន